ដូចខ្វះមនុស្សស្រឡាញ់ស្រឡាញ់ចៃអញ ចុះបាយគេដូចគ្នាខ្វះមនុស្សស្រឡាញ់ស្រឡាញ់មីងខ្ញុំ ហើយដល់ពេលចឹងហៅថាម៉េចចឹង ហៅបងថ្លៃមក អើយមិនតាមមកឈួតទេអញបងឯង អីតាមខ្សែតាមខ្សែគេថាបងថ្លៃ តែឯងដើរលេងឲ្យបងអញទេយល់អត់ នឹងបងណាបងណាតែឥឡូវគាត់បងថ្លៃហើយចាប់ព្រោះឯងនេះស្អីដែរនេះខ្វះមនុស្សយកយកមីងខ្ញុំ ចុះបើព្រមលិខិតគេឲ្យគូចឹងអញធ្វើម៉េច យើងហៅថាម៉េច ហៅពូមក ពូណាទេស្លាប់ហៅបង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 ហៅពូមិន អាដល់ឯងអញធ្លាប់ហៅឯងនេះអាអាឲ្យអញហៅឲ្យបងថ្លៃមិនវិញ នេះឥឡូវពេលវេលាផ្លាស់ប្ដូរហើយឥឡូវហៅបងថ្លៃទៅ អូអញហៅមិនកើត ហៅហៅប្រៃបងស្រីមួយថ្ងៃ អញដឹងថាបងអញហើយតែសំខាន់ឯងខ្វះមនុស្សស្រឡាញ់ឯងខ្វះមនុស្សយកឯងមកយកបងអញហ្នឹង នេះអញអញមិននិយាយបងថ្លៃអញអញមិន អញនៅវិញអញបាក់ជឿចុះឯងចុះឯងឯងនិយាយមួយពូចឹងចុះ មិនអីហៅបងតើមិនអី ហៅបងមិនតែតាមខ្សែហៅពូឲ្យហៅក៏ខូចក៏ ហៅពូ ឆ្លើយ បានហើយហៅបងថ្លៃមក អូអញពិបាកហៅណា អូយដឹងឡៃតពូបងថ្លៃស្អីទេនេះស្លនោះអត់មានស្ករដាក់ទេតែទិញស្ករតិចមក នៅទិញស្ករដែរតែឥឡូវនេះអូនឯងដោះស្រាយមើលហៅមិនគួរហៅមិន ហៅបងហ្នឹងហើយ ហ្នឹងហើយខ្ញុំខ្ញុំឲ្យហៅខ្ញុំមកដែរហ្នឹង តែវាប្អូនបងវាដើរលេងវាសេរីប្អូនបងទេហៅបងមិនកើត តែឥឡូវគាត់បងថ្លៃតើ ហើយចុះវាក់វេទនាណាអូន បានហើយទៅទិញស្ករខ្ញុំមក ស្ទិញស្ករមែន អឺ ទៅឡើងសិនបងនិយាយមួយវាសិនតែអញឆ្ងល់ឯងនេះខ្វះមនុស្សស្រឡាញ់មកស្រឡាញ់ចាយអញទៅ ចុះបាយនេះខ្វះមនុស្សស្រឡាញ់ស្រឡាញ់មីងខ្ញុំទៅអី អើយលប់ទៅទេអស់ហើយអាចអើយ